សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគិតហើយព្រឹកក្បាលថត Pre-wedding ឈុតលេគ្នាទៅណាឆ្ងាយមិនបានប៉ុន្មានផងស្រាប់តែខាងប្រុសស្លាប់បាត់បង់ជីវិតលោកអ្នកប្រកាសជាបានដឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលបរិសម្នាក់បានបាត់បង់ជីវិតទុកឲ្យគូដណ្ដឹងស្រស់សុភាយំសោកបុកប្រានដោយអកព្រាត់គូខណៈពួកគេសល់តែ17ថ្ងៃទៀតប៉ុណ្ណោះត្រូវចូលរោងជ័យក្រាបផ្ទឹមសំពះការស្លាទៅហើយនោះដែលបានកើតឡើងនៅវេលាម៉ោង1ជាងរំលងអធ្រាត្រថ្ងៃទី20ខែធ្នូឆ្នាំ2018នៅតាមបណ្ដោយផ្លូវ217ស្ថិតនៅសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញមានមនុស្សជាច្រើនមានការអាណិតជាពន់ពេកចំពោះគូស្នេហ៍មួយគូនេះប៉ុន្តែមានគេបានចាប់អារម្មណ៍ចំពោះរូបថត Pre-wedding របស់គូស្នេហ៍នេះដែលបង្ហាញក្នុងឈុតបុរាណមួយដែលមើលទៅហាក់ដូចជាស្វាមីត្រូវលាភរិយាទៅឆ្ងាយអញ្ចឹងដោយសារតែថតបែបនេះតើធ្វើឲ្យគេគិតថានេះគឺជាប្រភ្នូលមិនល្អដែលប្តីត្រូវចាក់ឆ្ងាយពីប្រពន្ធហើយការពិតវាបានកើតឡើងមែនទែនចានេះគឺជារឿងមួយដែលខ្លោចចិត្តខ្លាំងមែនទែនដោយគូដណ្ដឹងទាំងពីរនាក់នៅតែ17ថ្ងៃទៀតពួកគាត់ទាំងពីរត្រូវចូលរោងជ័យរៀបការហើយតែជាអកុសលបងប្រុសគាត់បានស្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយយ៉ាងរន្ធន់ហើយអ្វីដែលបងប្អូនយើងជាច្រើនមានការគិតថាគឺជាប្រភ្នូលនោះគឺថារូបថត Pre-wedding របស់ពួកគាត់គឺហាក់បីដូចជាប្តីប្រពន្ធត្រូវលាគ្នាទៅឆ្ងាយអញ្ចឹងគឺថារូប Pre-wedding បែបឈុតសម្លៀកបំពាក់បុរាណនៅក្នុងផ្ទះបុរាណមួយផងដែរគឺយើងពិតជាអាណិតដល់ពួកគាត់ទាំងពីរនាក់មែនទែនដោយចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍ហើយតែបែរជាជួបនៅរឿងអាក្រក់បែបនេះកើតឡើងទៅវិញហើយក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពក៏ដូចជាបងស្រីផងដែរដែលបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួននៅក្នុងពេលដ៏ខ្លីបែបនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា